បាទក៏ជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងសង្គម Facebook ទាំងអស់ហើយនិងប្រទេសកម្ពុជាយើងទាំងមូលខ្ញុំបាទណាប់ជួមថ្ងៃនេះខ្ញុំចង់ចែករំលែកអំពីផលិតផលមួយដែលខ្ញុំបានប្រើហើយមានលទ្ធផលល្អសម្រាប់ខ្លួនរបស់ខ្ញុំគឺផលិតផល Reserve របស់ក្រុមហ៊ុន Gene Global Cambodia ដែលមានអាឡែស៊ីច្រមុះនោះគឺមិនមែនត្រឹមតែខ្ញុំចាស់នឹងទេគឺខ្ញុំមានអាឡែស៊ីច្រមុះបើខ្ញុំពីក្មេងវ័យមកគឺខ្ញុំតែងតែឃើញខ្លួនខ្ញុំមានហៀសម្បោរគឺធ្វើមានធលីដីអីបន្តិចតួចគឺហៀសម្បោរគឺបើបងប្អូនអ្នកធ្វើការជាមួយខ្ញុំបានគាត់ដឹងតែម្ដងថាខ្ញុំបាទគឺជាមនុស្សម្នាក់ដែលខ្ញុំឲ្យជាបរិសុទ្ធសម្បោរជារៀងរាល់ថ្ងៃបងប្អូនតែហើយខ្ញុំក៏មិនដឹងជាទៅរកវិធីអ្វីឆ្នាំនេះក៏អត់បាត់ធ្វើអ្វីមួយក៏មិនបាត់អញ្ចឹងទេគឺអរគុណដល់ក្រុមហ៊ុន Gene Global គឺគាត់មានផលិតផលមួយដោយភរិយារបស់ខ្ញុំបាទគាត់ធ្វើនៅកន្លែងហ្នឹងថ្ងៃនេះមិនមែនមកឃោសនាដែលភរិយាលក់ក្រុមហ៊ុននេះទេតែសំខាន់ខ្ញុំចង់ប្រាប់ពីរឿងពិតរបស់ផលិតផលមួយដែលហៅថា Reserve ដែលប្រើហើយខ្ញុំបានបាត់ពីអាការៈហៀសម្បោរអាឡែស៊ីច្រមុះគឺខ្ញុំបានបាត់ណាមិនតែប៉ុណ្ណោះអាឡែស៊ីច្រមុះខ្ញុំបានគឺបានបាត់គឺសង្កេតឃើញថារយៈពេលជាច្រើនខែមកហើយគឺចូលឆ្នាំ2020នេះគឺខ្ញុំបាទអត់ដែលឃើញហៀសម្បោរនៅពេលគឺខ្ញុំតែងតែធ្វើការវិភាគដោយខ្លួនឯងគឺជិះម៉ូតូទៅណាមកណាគឺខ្ញុំមិនដែលពាក់ម៉ាស់ទេគឺខ្ញុំចាប់ដឹងថាផលិតផលនឹងវាជាដាច់មែនទើបតែឥឡូវដែលផ្ទុះកូវីដ ឡើងតែខ្ញុំពាក់ម៉ាស់ហើយខ្ញុំបាទក៏đangមានអាការៈអ្វីដែលពួកឲ្យកត់សម្គាល់ទេក្នុងការដែលហៀសម្បោរដូចពីមុនទៀតហើយមួយទៀតខ្ញុំចូលចិត្តហូបទឹកកកពីមុនគឺប៉ះទឹកកកអត់បានទេគឺប៉ះទឹកកកគឺហៀសម្បោរប៉ះទឹកកកគឺហៀសម្បោរដល់រយៈពេលកន្លងមកដែលខ្ញុំចូលចិត្តសាកល្បងនោះអ្វីគ្រប់យ៉ាងដែលខ្ញុំប្រើថាជារបស់ល្អគឺខ្ញុំតែងតែសាកល្បងវាគឺចង់ដឹងថាវាបាត់ពិតឬមិនឬអត់អាឡែស៊ីរបស់ខ្ញុំបាត់គឺបាត់គឺជាសះស្បើយគឺតែខ្ញុំអត់ទាន់បានទៅថតម្ដងទៀតទេគឺថ្ងៃមួយខ្ញុំទៅថតនៅបាត់ដំបងគឺពេទ្យប្រាប់ថាយើងត្រូវចំណាយលុយ$300ក្នុងការវះកាត់ច្រមុះខ្ញុំបាទក៏មានទាំង feel ទាំងស្អីគ្រប់យ៉ាងទាំងអស់មកតែខ្ញុំក៏សម្រេចចិត្តមកប្រើផលិតផល Reserve ដើម្បីឲ្យវាទៅព្យាបាលនៅខាងក្នុងហើយមួយវិញទៀតខ្លោមរលាកថ្លើមប្រភេទ B គឺខ្ញុំឆ្នាំ2015ខ្ញុំបានទៅតេស្តឈាមដឹងថារលាកថ្លើមប្រភេទ B ដំបូងឡើយខ្ញុំក៏ប្រើផលិតផលបង្ការនិងការរីករាលដាលរបស់ថ្លើមនៅពេលដែលខ្ញុំទៅត្រួតពិនិត្យឈាមគឺគ្រូពេទ្យគាត់រាប់ឈាមរបស់ខ្ញុំបានមិនអាចប្រើទៅបរិច្ចាគឲ្យអ្នកណាបានទេខ្ញុំមានថ្លើមប្រភេទ B ហើយគ្រប់ទីកន្លែងដែលខ្ញុំទៅបរិច្ចាគឈាមគឺអត់គេអត់យកទេព្រោះដោយសារឈាមខ្ញុំនឹងគឺប្រើការអាកាសដោយសារយើងមានមេរោគតែប្រកាសថាខ្ញុំប្រើ Reserve នេះមករួចរាល់អស់ហើយអាឡែស៊ីខ្ញុំបាត់ហើយគឺពេទ្យគេពិនិត្យឈាមម្ដងទៀតគេថាអត់អីទេឈាមអាចទទួលយកបានដើម្បីទៅបរិច្ចាគខ្ញុំជឿជាក់ថាផលិតផលReserve មួយនេះគឺជាផលិតផលមួយដែលល្អគឺធ្វើឲ្យខ្ញុំបានបាត់ពីអាឡែស៊ីច្រមុះគឺអត់មានអីរំខានដល់ខ្ញុំមុនព្រឹកឡើងក៏អននាប្រាប់អ្នកណាឲ្យច្បាស់ឲ្យដឹងតែគ្រួសាររបស់ខ្ញុំបានគឺដឹងច្បាស់ហើយមួយទៀតគឺក្រុមហ៊ុននៅក្នុងអ្នកធ្វើការនៅការិយាល័យជាមួយគ្នាគឺដឹងច្បាស់ថាខ្ញុំបាទគឺជាបរិសុទ្ធសម្បោរខ្ញុំអាឡែស៊ីទៅប៉ះផ្ទះអ្នកណាក៏ដោយឡានអ្នកណាក៏ដោយតែខ្ញុំចូលទៅខ្ញុំដឹងថាឡានស្អាតមិនស្អាតប្រាប់បងប្អូនទាំងអស់គ្នាថាផលិតផល Reserve គឺជាផលិតផលមួយដែលល្អបំផុតសម្រាប់បងប្អូនទាំងអស់គ្នាហើយមួយទៀតគឺខ្ញុំបានចោះឈ្មោះរៀបរយហើយគឺខ្ញុំនឹងចែកចាយចំពោះមិត្តភ័ក្តិបងប្អូនណាដែលត្រូវការហើយមួយទៀតម្ដាយរបស់ខ្ញុំបាទគាត់ប្រើរាល់ថ្ងៃម្ដាយក្មេងខ្ញុំបាទគាត់មានកម្លាំងនៅពេលដែលគាត់ចាស់ជរាមែនតែគាត់ប្រើ Reserve រាល់ថ្ងៃហើយគាត់មានកម្លាំងគាត់ធ្វើការបានគ្រប់ពេលវេលាអាយុគាត់70ជាងហើយគាត់ដើរបានមើលចៅបានគ្រប់ពេលវេលាអញ្ចឹងទេ Reserve ជាចម្លើយរបស់បងប្អូនទាំងអស់គ្នាគឺជួយកោសិកាយើងពិតប្រាកដគឺកោសិកាដែលបាត់បង់ទៅគេហៅថាប្រព័ន្ធការពាររបស់យើងដែលបាត់បង់ទៅគឺវាទៅជួយការពារដើម្បីកុំឲ្យយើងមានរោគតែបច្ចុប្បន្នគឺកំពុងតែមាន virus corona COVID-19 កើតឡើងមកបើយើងបានប្រើ Reserve គឺវាការពារយើងបានការពារប្រឆាំងជាមួយ COVID-19 បានថ្ងៃនេះផងដែរខ្ញុំបាទសូមថ្លែងអរគុណដល់បងប្អូនដែលបានតាមដានស្ដាប់ហើយក៏តាមដានទស្សនាគ្រប់គ្នាក៏សម្រាប់ពេលនេះខ្ញុំបាទអស់ពេលវេលាហើយបាទសូមជម្រាបលាអរគុណច្រើន